ក្តីបងប្អូនថ្ងៃជួបមកកាន់ Channel Mr. Me Vlog ថ្ងៃនេះខ្ញុំសូមបង្ហាញតាក់ទងទៅនឹងវីដេអូមួយដែលគាត់មានការប៉ិនប្រសប់មែនទែនក្នុងការធ្វើវីដេអូអញ្ចឹងបើតាមខ្ញុំមើលវីដេអូជាច្រើនដូចអត់សូវមានអ្នកណាធ្វើវីដេអូអញ្ចឹងទេហើយវីដេអូរបស់គាត់គឺមានតិចនិចប្លែកពីគេហើយគាត់មានការប៉ិនប្រសប់នឹងកាយទាំងកាយវិការទាំងសម្ដីទាំងចំណេះដឹងរបស់គាត់ហើយរបៀបបរោទសេរបស់គាត់នឹងគឺល្អមែនទែនល្អហើយប្លែកពីគេមែនទែនឥឡូវយើងទៅតាមដានវីដេអូរបស់គ្នាថាគាត់និយាយពីបញ្ហាចិនហ្នឹងហើយគាត់មាន reason មាន head fault អីខ្លះដែលធ្វើឲ្យគាត់និយាយអញ្ចឹងហើយតើការនិយាយរបស់គាត់នឹងត្រឹមត្រូវអត់ទៅតាមបានអរគ្នាសូមឲ្យប្រជាជនខ្មែរទៅលេងខេត្តព្រះសីហនុវិញទោះជាតម្លៃឡើងថ្លៃប៉ុណ្ណាក៏ដោយក៏នៅតែថោកជាងប្រទេសសិង្ហបុរីដែរអត់មើលជីនិភីប្រជាជនខ្មែរទេមួយឆ្នាំហោបាន1300ដុល្លារជាងជីនិភីប្រជាជនសិង្ហបុរីមួយឆ្នាំហោបាន57000ដុល្លារជាងបើសុខភាពធៀបណាគេថាសម្រាប់អ្នកមានលុយតើបើអត់លុយខែលក្ដេលដេកទៅព្រៃខ្ញុំភ័យទៅបញ្ហាឡើងថ្លៃនឹងមិនជុំទេងងសុវត្ថិភាពនេះនិយាយពីថាពួកមេប៉ាចុះមកមិនមកកាត់ចាប់រួតតាំងថ្ងៃជិះឡានលុយហ្វឹងមកឡាវ៉នឯងមកចាស់ស្រុកនេះចង់ម៉ាស់សក់របស់វារងការអភិវឌ្ឍតែងតែមានបញ្ហាខ្លះហើយត្រូវការពេលវេលាក្នុងការដោះស្រាយទោះជាយ៉ាងណាក៏ជួយឲ្យប្រជាជនយើងមានការងារធ្វើមិនបាច់ធ្វើចំណាក់ស្រុកទៀតអភិវឌ្ឍន៍ទេតែបងល្បែងក៏រីកបងស្រីក៏រីកហើយអារឿងគ្រឿងញៀនវិញណាវិហាមចូលលើប្រទេសឯងហើយវិហាមជួយដូរលើប្រទេសឯងទៀតតាំងពីប្រទេសកម្ពុជាសម្រាប់ឲ្យជនជាតិចិនចូលមកធ្វើការវិនិយោគយើងតែងតែឃើញមតិមហាជនជាច្រើនបង្ហាញឡើងខុសគ្នានិងកំពុងតែប្រឆាំងគ្នាយ៉ាងខ្លាំងនៅក្នុងបណ្ដាញសង្គមដំណោះស្រាយបញ្ហាទាំងអស់នេះគឺ1ត្រូវធ្វើឲ្យប្រជាជនយល់ថាការវិនិយោគរបស់ចិនពិតជាជួយឲ្យប្រទេសជាតិមានការរីកចម្រើនពិតមែនហើយក៏ត្រូវជួយដោះស្រាយបញ្ហាដែលប្រជាជនកំពុងជួបប្រទះឲ្យបានឆាប់រហ័ស2សូមមេត្តាគ្រប់ពីនៅឯបានច្បាស់លាស់មុននឹងអនុញ្ញាតឲ្យជនជាតិចិនចូលមករស់នៅក្នុងទឹកដីខ្មែរតើតួយងតែអ្នកដែលមកវិនិយោគពិតមិនមែនមកដើម្បីដណ្ដើមមុខរបរឬការងាររបស់ប្រជាជនខ្មែរសូមជៀសវាងពីជនម៉ាហ្វៀដែលតែងតែបង្កអសន្តិសុខនិងប្រកបអាជីវកម្មខុសច្បាប់3សូមមេត្តាអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ដាច់ខាតចំពោះជនជាតិចិនដែលមករស់នៅលើទឹកដីខ្មែរឲ្យពួកគេដឹងថាលុយរបស់ពួកគេគ្មានអធិបុលនៅលើច្បាប់របស់ប្រទេសយើងទេដូច្នេះពួកគេត្រូវតែគោរពច្បាប់គោរពសិទ្ធិសេរីភាពនិងគោរពជីវិតរបស់ប្រជាជនខ្មែរគ្រប់រូបបន្ទាប់ពីបងប្អូនបានទស្សនានៅការបកស្រាយរបស់គាត់ហើយតើបងប្អូនគិតយ៉ាងដូចម្ដេចដែរចំពោះការបកស្រាយរបស់គាត់ហើយវាស័ក្តិសមនឹង head call ដែលគាត់បាននិយាយលើខាងសេនោះអត់អញ្ចឹងទេបើសិនជាបងប្អូនយល់ថាគាត់ពិតជាបកស្រាយល្អឬក៏ការបកស្រាយទៅមានការខ្វះខាតឬក៏មិនត្រឹមត្រូវបងប្អូនឲ្យ comment នៅខាងក្រោមបានអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះបាយបាយ